សូមអរចិត្តនៃមនុស្សគ្រប់គ្នាបានដំណើព្រះលោហិតនៃអង្គព្រះគ្រីតាមបីអើយតាំងតៃនេះពេញដោយរដូវពោបៃតងនៃព្រះគ្រីសូមអើយបានមកដល់សូមអើយបានមកដល់សូមអើយព្រះរាជនគរនៃព្រះជាម្ចាស់បានមកដល់មកដល់ទាំងនៃនេះចិត្តនៃមនុស្សក្រំរូបក្រំអក្រសានក្រំជុំនំសូមអើយនៅក៏នៃព្រះបានញៀងចង់មកលើចិត្តក្រំគ្នាចូលយូវជននៃព្រះអង្គមានសូមបិណ្ឌពីព្រះយេស៊ូវចូលអើយពួកគេខានមានមិនក្តីសោកThank you.